ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបនៃការ log out នៅក្នុង app Telegram របស់យើងអ្នកទាំងអស់គ្នាចូលមកកាន់ Telegram បែបនេះបន្ទាប់មកអ្នកទាំងអស់គ្នាចូលទៅកាន់ setting បាទបន្ទាប់មកអ្នកទាំងអស់គ្នាចុចទៅលើពាក្យ device នឹងអ្នកទាំងអស់គ្នានឹងឃើញនៅចំនួន device ទូរស័ព្ទឬក៏ computer ដែលអ្នកទាំងអស់គ្នាកំពុងតែភ្ជាប់ជាមួយនឹង Telegram របស់អ្នកទាំងអស់គ្នាដើម្បីធ្វើការ log out ឬក៏មួយទៀតគេហៅថា terminate all other session មានន័យថាយើងបញ្ចប់ការប្រើប្រាស់ឬក៏ log out ចេញពីទូរស័ព្ទឬក៏ device ផ្សេងៗដោយរក្សាទុកតែ device ដែលយើងកំពុងតែប្រើប្រាស់ដើម្បី log out ហ្នឹងឬក៏ terminate all other session ហ្នឹងយើងធ្វើការ log out ដោយគ្រាន់តែចុច terminate all session បន្ទាប់មកគេនឹងសួរបញ្ជាក់ថាតើយើងនឹង terminate all other session ដែរទេត្រង់ចំណុចនេះចំពោះអឺទូរស័ព្ទអ្នកទាំងអស់គ្នា Telegram អ្នកទាំងអស់គ្នាបានភ្ជាប់ទៅលើទូរស័ព្ទផ្សេងៗឬក៏ទៅលើ computer ផ្សេងៗនោះពេលដែលយើងចុច terminate ហ្នឹងវានឹងធ្វើការ log out ដោយ automatic ទៅលើ device ទាំងអស់នោះដោយរក្សាទុកតែ device ដែលយើងកំពុងតែភ្ជាប់នេះតែប៉ុណ្ណោះដើម្បីជាសុវត្ថិភាពអ្នកទាំងអស់គ្នាគួរតែចុច terminate បែបនេះដើម្បី log out ទាំងអស់ហើយវានឹងបង្ហាញតែឈ្មោះទូរស័ព្ទឬក៏ computer ដែលអ្នកទាំងអស់គ្នាកំពុងតែភ្ជាប់តែមួយគត់តែប៉ុណ្ណោះនេះដើម្បីសុវត្ថិភាពដែលអ្នកទាំងអស់គ្នាគួរតែចូលមកត្រង់ចំណុចនេះដើម្បី log out ឬក៏ terminate all session នឹងចេញដើម្បីការពារនៅសុវត្ថិភាពនៅគណនី Telegram របស់អ្នកទាំងអស់គ្នា។